Manchester City mean kumrong nam yok dara chnam rup ni chul krom kroy banto kontrat thmey do lok pep Guardiola dol chnam 2023 krom Manchester City padanya chet nam yok sae pyot Lionel Messi mok chuop chum khnie chmuoy ning lok pep Guardiola veng oy ban banto pi puok ke ban banto kech sanya thmey chuon dol krup bavok sanchet Espany rup ni rohot dol chnam 2023 Jacks Dine with Trail Banky Yolta, Crom Manchester City, Nepal Luka to Hatalika, some of Lionel Messi, done by Mokfoka, Jimmy Krubum, Lok Pep Guardiola Wing, Knong Kurbom Nong, done by the Dam Jokin and one Champion League, Chiluk and Bones Rap Clum. Mantapano, Lionel Messi, the Trail Port Contra, Jimmy Club Barcelona near the Kadachan and Croy, Hat Bantrim Clun Ruches Right, done by Jack Chen Peter Day Cam New, Sropi the Crom Manchester City. I named Chijim Nam Yok Ruke, Mokan Tech Day Prim League, Nerd Dam Chnam Crony Pong Dai. Manchester City, Ban Padanya Jet, Joe Chang Kalako, Vaisam's Bechnam Rupni, Haji Jet Ha, Carbon Time Nikolako Chnam Chnam Krupil, Achibom Night Chong Kroy, Knong Kan Nam Puke, the Kan Kapakur Crop Han Champion Ling. Hai Nam Mang, Group of Work Lok Pep Guardiola, Ban Padanya Jet, Ban Todd Nam Krom Yapil Peach Nam Tin. The Bay Jim Padal Chun, no pin of one crop hand champion league, Chun Dal Crom Manchester City. Buntopi court, flop band for P. Dong Rubok Hai Chimu, Lionel Messi. I'm long pill court, that nom no club Barcelona. Neymar, they have Calaco Real Madrid Murup, or Temuchi Paris Saint Germain, Project Pin or Rom. But Tamra by Cap is a port of mean sport, but job site hair. កីឡាករនេយ៉ាម៉ាជីអូបានខលតាក់ទងទៅកាន់ខ្សែការពារឆ្នាំរបស់ក្លឹបរៀលម៉ាឌ្រីនគឺកីឡាករសឺជីអូរ៉ាម៉ូសឲ្យធ្វើការសម្រេចចិត្តនឹងផ្ទេរមកចូលរួមនៅក្លឹបសេតហៃបារាំងប៉ារីសសែនជឺម៉ែនបងធំសញ្ជាតិអេស្ប៉ាញត្រៀមនឹងផុតកុងត្រាក់នៅបញ្ចប់រដូវកាល 2023 គេនឹងខ្លាចជាកីឡាករក្នុងលក្ខខណ្ឌអត់តម្លៃខ្លួនឬ ប្រសិនបើអ្នកចុះហត្ថលេខាមកលេងឲ្យប៉ារីសសែនជឺម៉ែននោះខ្ញុំនឹងបន្តកងត្រាថ្មីហើយកីឡាករអឹមបាប៉េក៏នឹងធ្វើអញ្ចឹងដែរមួយផ្សេងទៀតប្រសិនបើអ្នកមកយើងនឹងអាចឈ្នះពានរង្វាន់អឺរ៉ុបយ៉ាងហោចណាស់ចំនួន 2 អតីតខ្សែប្រយុទ្ធជើងចាស់នៅក្លឹបបាសេឡូណាគឺលោករីវ៉ាល់ដូបានបង្ហាញការយល់ឃើញអំពីអនាគតរបស់កីឡាករលីយ៉ូណែលមេស៊ីជាមួយនឹងក្លឹបដោយគាត់គិតថាការចរចាថ្លៃពលកម្មឬកុងត្រាផ្សេងៗលែងជារឿងសំខាន់ហើយនៅពេលនេះអ្វីដែលជារឿងចាំបាច់គឺភាពជោគជ័យនិងភាពប្រកបប្រជារបស់ក្លឹបនៅពេលបច្ចុប្បន្នកីឡាករលីយ៉ូណែលមេស៊ីនឹងផុតកុងត្រាជាមួយក្លឹបនៅមានបុណ្យ FC ហើយបយងតាមការយល់ឃើញរបស់រីវ៉ាល់ដូគឺកីឡាករអាសង់ទីនអាចពិចារណាដល់ការបន្តឈរជើងបានលុះត្រាណាតែក្លឹបឈ្នះពានរង្វាន់ណាមួយឬទម្រង់លេងក្រុមការដឹកនាំរបស់គ្រូបង្វឹកថ្មីមានភាពល្អប្រសើរនិងណូវិញនៅរដូវកាល 2023ស្របពេលដែលកីឡាករលីយ៉ូណែលមេស៊ីគេអាចទទួលបានសំណើថ្លៃពលកម្មខ្ពស់ជាងនេះពីក្លឹបដទៃហើយគេក៏គិតថាព្យាយាមចង់ចាក់ចេញនៅបញ្ចប់រដូវកាលដែរដោយឡែកសម្រាប់ក្រុមប្រឹក្សាភិបាលរបស់ក្លឹបក៏មិនគិតថានឹងបញ្ចប់បញ្ជូលឲ្យគេបន្តឈរជើងដូចគ្នាលោកបន្ថែមថាតាមការយល់ឃើញរបស់ខ្ញុំមានតែការឈ្នះឆែមពៀនលីកឬឡាលីការដូវកាលនេះទេ ឬមួយទៀតលោករ៉ូណាល់ខូម៉ែនអាចដឹកនាំក្រុមឲ្យលេងបានយ៉ាងល្អនោះទៅជាហេតុផលបញ្ចុះបញ្ចូលឲ្យលីយ៉ូណែលមេស៊ីពិចារណាលើរឿងនឹងម្ដងទៀតបានប៉ុន្តែសោកស្ដាយណាស់ខ្ញុំគិតថានេះជារដូវកាលចុងក្រោយហើយរបស់គាត់ជាមួយក្លឹបមិនមែនខ្ជិលទេនេះក៏ដូចជាបញ្ចូលពីមូលហេតុដែលកីឡាករលីយ៉ូណែលមេស៊ីរមែងដើរនៅតាមតង់នៃការប្រកួត
ជាការពិតនៅកំឡុងប៉ុន្មាននាទីដំបូងក្នុងការប្រកួតអ្នកគ្រប់គ្រងប្រកាសជារមែងឃើញកីឡាករលីយ៉ូណែលមេស៊ីមិនសូវបញ្ចេញសកម្មភាពរត់ទៅមកខ្លាំងក្លានោះទេផ្ទុយទៅវិញលោកត្រឹមថ្មើរជើងធម្មតាពលគឺមិនសូវប្រើកម្លាំងរហូតដល់មានមតិខ្លះកាត់យកវីដេអូនោះហើយនិយាយថាលីយ៉ូណែលមេស៊ីគឺជាកីឡាករខ្ជិលច្រអូសទៀតផង យ៉ាងណាមិញតាមរយៈការបកស្រាយអំពីអតីតគ្រូចាស់លោកប៉េបគឌីយ៉ូឡាបានបញ្យល់ហេតុផលសំខាន់មួយដែលធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងនិងមិននឹកស្មានដល់ថាមូលហេតុដែលលីយ៉ូណែលមេស៊ីដើរនៅដើមតង់ព្រោះធ្វើឡើងក្នុងគោលដៅពិសេសអ្នកចាត់ការនៅក្លឹបមែនឆេស្ទើស៊ីធីលោកប៉េបគឌីយ៉ូឡាបាននិយាយមិនមែនអារម្មណ៍លីយ៉ូណែលមេស៊ីហោះចេញពីការប្រកួតទេដោយគេនៅតែស្មឹងស្មានខ្លាំងប៉ុ
ាងលម្អអំពីចំណុចខ្សោយនៃប្រព័ន្ធការពាររបស់គូប្រជែងរហូតដល់5ទៅ10នាទីក្រោយបន្ទាប់គេគិតចេញផែនទីដែលត្រូវវាយសម្រុកហើយគេដឹងច្បាស់ថាគួរបំលាស់ទីទៅទីណាទើបអាចមានចន្លោះវាយសម្រុកបានច្រើនសរុបមកការដើរចុះឡើងប្រមាណនាទីដំបូងនោះគឺកីឡាករលីយ៉ូណែល មេស៊ីយកពេលសិក្សាពីចំណុចខ្សោយរបស់គូប្រជែងមុនធ្វើការវាយសម្រុកឲ្យចំគោលដៅនៅក្រោយ5ទៅ10នាទីបន្ទាប់គួរបញ្ជាក់ថាប៉េប ហ្គាឌីយ៉ូឡាធ្លាប់បម្រើនាមជាគ្រូនឹងសិស្សជាមួយលីយ៉ូណែល មេស៊ីនៅបាសេឡូណាកំឡុងឆ្នាំ2008ដល់ឆ្នាំ2012ហើយចន្លោះពេលនោះលោកបានឈ្នះពានធំៗដូចជាឡាលីហ្គា3លើកនិងឆែមពៀនលីកចំនួន2លើកអាលីដាអេនិយាយបែបណាក្រោយរ៉ូណាល់ដូកាន់តែគេចិត្តក្របបាល់ខ្លួននៅជម្រើសជាតិខ្វះតែ7គ្រាប់ទៀតតែប៉ុណ្ណោះកីឡាករគ្រីស្ទីណូរ៉ូណាល់ដូនឹងតាមស្មើកំណត់ត្រារកគ្រាប់បាល់ច្រើនបំផុតឲ្យក្រុមជម្រើសជាតិរបស់អាលីដាអេឬ8គ្រាប់ទៀតដើម្បីធ្វើការបំបែង102គ្រាប់ស្ថិតក្នុងដៃរបស់គ្រីស្ទីណូរ៉ូណាល់ដូហើយគេរំពឹងថាឆ្លងតែប្រមាណខែទៀតសម្រាប់ការប្រកួតឲ្យក្រុមជម្រើសជាតិប៉ូទីកាល់នាពេលបន្ទាប់រ៉ូណាល់ដូប្រកាសជាអាចធ្វើបានពាក់ព័ន្ធនឹងរឿងរ៉ាវនេះម្ចាស់កំណត់ត្រាបច្ចុប្បន្នលោកដាអេដែលមានសញ្ជាតិអ៊ីរ៉ង់បាននិយាយប្រាប់សារព័ត៌មានរីកອດបែបនេះថាខ្ញុំពិតជាសង្ឃឹមថាគ្រីស្ទីណូរ៉ូណាល់ដូនឹងអាចឈានដល់កំណត់ត្រានៃការរកគ្រាប់បាល់សម្រាប់ជម្រើសជាតិរបស់ខ្ញុំដោយខ្ញុំគ្មានការឈឺចាំអ្វីនោះទេព្រោះនេះគឺជាកិត្តិយសទៅវិញទេដែលកីឡាករលំដាប់កំពូលដូចរ៉ូណាល់ដូអាចធ្វើវាបានលោកបន្ថែមថាគ្រីស្ទីណូរ៉ូណាល់ដូជាកីឡាករលំបំផុតមួយក្នុងប្រវត្តិសាស្ត្រហើយគាត់ពិតជាអស្ចារ្យខ្លាំងណាស់ដោយខ្ញុំចង់ធ្វើការអបអរសាទរគាត់ដោយផ្ទាល់តែដំបូងគាត់ត្រូវធ្វើឲ្យបានសិនដោយគាត់ត្រូវការ7គ្រាប់ទៀតប៉ុណ្ណោះ